ជម្រាប សួរ ទាំង អស់ គ្នា ម្ដង ទៀត ខ្ញុំ ចង់ ខំ អាន ជាភាសា ខ្មែរ អូខេ មេ អំ បៅ ដោត ជាង កំ ពេម កំ ពេម ដោត ជាង ចាប់ ចាប់ ដោត ជាង សេក សេក ដោត ជាង ទី ទួយ Gengong Tom Jiang Ge. Me on Bao Do Jiang Ge. Bu Via Hao. Okay. Okay, Chiran.